ថាមពលដ៏អស្ចារ្យបាទសម្រាប់លោកកញ្ញាកណ្ដាលបញ្ជាការប្រកួតគូអន្តរជាតិទីមួយរបស់យើងគឺតម្រូវលោកជីរិតបាទសូមជូនសមាជិកគូអន្តរជាតិមង្គលក្រហមស្លៀកខោពណ៌ក្រហមអាយុ 22 ឆ្នាំ 65 ដងចាញ់ 11 ដងធ្លាប់ប្រកួតបានចំនួន 66 ដងឈ្នះ 65 ដងធ្លាប់ប្រដួលដៃគូតស៊ូអស់សន្លប់លើសង្វៀនចំនួន 15 ដងមកក្លឹបប្រដាល់តប្រុមមានជ័យគ្រូមហាត់គឺលោកមាសសុគ្រី លោកលោកស្រីអ្នកនាងកញ្ញាក៏សូមស្វាគមន៍កំពូលអ្នកប្រដាល់មកពីខេត្តបាត់ដំបងហ៊ឹមសេរីបាទសម្រាប់កុលខៀវស្លៀកខោពណ៌ខៀវអាយុ 27 ឆ្នាំកំពស់ 1.65 ទម្ងន់ 56 គីឡូក្រាមធ្លាប់ប្រកួតបានចំនួន 70 ដងឈ្នះ 50 ដងចាញ់ 16 ដង 1 ស្មើ 4 ដងក្នុងនោះធ្លាប់ដួលដៃគូតស៊ូអស់សន្លប់លើសង្វៀនចំនួន 5 4 ដង មកពីក្លឹបប្រដាល់ភីចិនដាគ្រូមហាត់គឺលោកចាស៊ីបស្អែកខាន់ឈឹមស៊ីសាំងលោកលោកស្រីនាងកញ្ញាក៏សូមស្វាគមន៍កំពូលអ្នកប្រដាល់មកពីខេត្តបុនរដ្ឋនីប្រទេសថៃខោក្រាចាំងភីចិនដាបាទអរគុណ បាទអរគុណដល់អ្នកសរឡងស្វាន់លឿនបាទដែលបានជួយជូនអាវសមត្ថភាពកីឡាករគាត់រយៈទី1កីឡាករបង្គោលក្រហមហឹមសេរីរបស់កម្ពុជាអាយុ22ឆ្នាំនេះបាទទម្ងន់ 60 គីឡូក្រាមបាទជាស្រ័យទម្ងន់ 56 គីឡូក្រាមកំពស់ 1.60 បាត់ពិសោធន៍លើសង្វៀន 66 ដងហើយឈ្នះ 63នឹងផ្ដួលដៃគូឲ្យសន្លប់ 15 ដងបាទហើយគាត់ជាអ្នកស្រុកមុំរុស្សីខេត្តបាត់ដំបង រូបហាត់មិនក្រៅនៅមានអ្នកណាឆ្ងាយក្រៅពីលោករុំមាសសុគ្រីតតែម្នាក់គត់បាទនៅក្លឹបប្រដាល់តាព្រំមានជ័យយើងនេះបាទ3ប្រកួតចុងក្រោយរបស់ហឹមសេរីគាត់ចាញ់កីឡាករថៃលោកយ៉តសិត 35ដោយពិន្ទុលើកទី2ក៏ឈ្នះកីឡាករយ៉តភ័យ 18សាក់ក្នុងទឹកពីរហើយចុងក្រោយចាញ់កីឡាករថៃមួយទៀតគឺកេងដែងក្រុមដងរ៉ាក់បាទដោយពិន្ទុ នេះគឺជាបទពិសោធន៍3ប្រកួតចុងក្រោយរបស់សេរីឯយើងក្រឡេកមើលដៃគូដ៏ថ្មីស្រឡាងរបស់សេរីថ្ងៃនេះគឺខាវក្រចាងភេទចិនដាខាវក្រចាងភេទចិនដានេះគឺគាត់មកពីឆ្ងាយឧបុនរាជធានីប្រទេសថៃទម្ងន់ 65 56 គីឡូក្រាមអាចជាស្រ័យច្រឡំទៀតហើយបាទអាយុ 20 ឆ្នាំទេប្អូនសេរី 2 ឆ្នាំតែបទពិសោធន៍ 70 ដងក្នុងនោះឈ្នះ 50 និងដួលដៃគូសន្លប់ 9 ដងហើយថ្ងៃនេះគេបាននិយាយហើយថាកាលពីជួបជាមួយនឹងខ្ញុំបាទកាលពីម្សិលមិញនឹងងឹតម្សិលមិញខ្លាំងគីឡូគេថារយៈក្រោយនេះសេរីដូចជាមិនសូវស្គាល់ពាក្យចាញ់ប្រមាណទេហើយសេរីគាត់ចាញ់ម្ដងហើយព្រោះ អ្វីដែលគេល្អរបស់គេគឺមកថ្ងៃនេះខាវក្រចាំងគេថាគេល្អកែងបាទល្អកែងតែសេរីរបស់កម្ពុជាយើងល្អគ្រប់ណាស់បាទល្អគ្រប់គ្រឿងណាបាទអ្នកល្អកែងនិងល្អគ្រប់គ្រឿងចាំមើលអ្នកណាជាអ្នកដែលត្រូវបានអនុញ្ញាតកណ្ដាលលើកដៃឲ្យទទួលជ័យជំនះបាទអរគុណនឹងម្ចាស់អបធំធំនៃកម្មវិធីអរគុណដល់ស្រាប៊ីស្ពេសិយលរសជាតិស្រាសន្ទន់ឆ្ងាញ់ពិសេសជាងស្រាប៊ីដតី ភាសាស្រាប៊ីស្ពេសិយលកុំភ្លេចពិនិត្យប្រអប់កែផងលោកអ្នកនឹងមានឱកាសទទួលបានប៉ាវសំណាងអរគុណដល់ទឹកបរិសុទ្ធវីខែរងវ៉ាន់ទឹកទី1អ្នកល្អកែងនិងអ្នកល្អគ្រប់បាទរយៈចុងក្រោយនេះសេរីបាទចាញ់តិចជាងចាញ់ច្រើនជាងនិយាយថាម៉េចមិញចាចេះចោលព្រឿងបាទ ចឹងបានខាវក្រចាងគាត់ថាថ្ងៃនេះសេរីល្មមចាញ់ខ្លះហើយព្រោះគាត់ស្ពីកែងដល់មុតស្រួយរបស់គាត់មកដើម្បីបញ្ចប់ការឈ្នះរបស់សេរីតែសេរីឃើញគាត់ចឹងមុខស្មើស្មើចឹងបាទមុខមិនថានៅក្រៅអត់ជឿទៅអ្នកបដាលទេបាទមុខទិញមាំងទុយមួយប៉ុន្តែកំឡោជាមួយនឹងក្បាច់សម្រុករបស់សេរីបាទ
Khaokrakjang ko mon noy dae nai nai triem avut mok krob hai thamada ka chap ku promoter ni muoy ni muoy tae tae dang pi kok roba kala ko rieng rieng khluon tieng Cambodia ning Thai chang kala ko Thai nai nai promoter Thai ke ning chap kala ko na dae aich bot pi saot ning samatthaphiep baha baha khnia rue ko aich ke kat khnom chat ke tha leu jeung tik dambei ma hop jeung namong da បាទបាទគ្នាយើងក៏អាចនឹងហូបគេបានដូចគ្នាអញ្ចឹងស្មានទៅស្មានមកស្មានតែភាពជឿជាក់រៀងខ្លួនតែអ្វីដែលប្រកាសប្រជាបំផុតនោះគឺការប្រកួតលើសង្វៀនឯទេព្រោះសេរីក៏បង្កបាទជួបភ្លៀងនៅឯដែនដីថៃនោះក៏មិនតិចដែរនៅខាងសរិនបាទគាត់ចេញចូលទៅវាយសរិនហើយក៏ល្បីឈ្មោះហឹមសេរីហឹមសេរីនៅសរិនប្រមាណ បាទម្ដងនេះខាងប្រមូលដើរថៃនិងបងប្អូនប្រជាពលរដ្ឋថៃនៅខាងនោះក៏គេល្បីហឹមសេរីដែរល្បីមានប្រមាណហឹមសេរីម៉ឺនសុភាបាទឥឡូវនេះមកល្បីបន្តបន្តទៀតហើយឡាកកអំបូក្រៅក្រៅនេះពិតជាបានសាងគេឈ្មោះដល់កម្ពុជាយើងច្រើនដូចជាធឿនធារាបាទអញ្ចឹងនេះគឺជាមុខមាត់របស់ជាតិយើងមួយដែរយើងត្រូវតែរួមគ្នាអភិរក្សនិងរក្សា ตอดเชิงกราบរបស់សេរីចាប់ទឹកក៏ឃើញហើយវគ្គវគ្គកណ្ដាលផ្ដាច់ព្រាត់និងឈ្មោះតរឹកបាទការប្រកួតផ្ដាច់ព្រាត់នៅពីសប្ដាហ៍ខាងមុខនេះទៀតបាទឥឡូវយើងមកតាមដានការប្រកួតបន្តទៀតគូអន្តរជាតិទី1ហឹមសេរីបង្គោលក្រហមខាវក្រចាងបង្គោលខៀវទាត់ជើងក្រោមចាក់ឆ្វេងរបស់ខាវក្រចាង ស្ដាំមកជើងសងទៅវិញរបស់ខាវក្រចាងមិនឲ្យសេរីចូលគៀកទេខាវក្រចាងគាត់ព្យាយាមវាយប្រយោលតែខាវក្រចាងហាក់ដូចជាបើអ្នកទាំងពីរនេះស្ដាំដូចគ្នាបាទលោកជារិតអញ្ញាកដាលគាត់ជើងក្រោមគាត់កាត់ខាវក្រចាង អត់ឲ្យសេរីចូលគៀកបាទព្យាយាមវាយពីប្រយោលវាយឆ្ងាយឆ្ងាយសេរីគាត់ឆ្វេងចូលចាប់ទឹកគង់ទឹកគង់តងទឹកគង់សេរីអូយពេញពេញនេះបាទគង់ល្អមែនតើសេរីកំពូលទឹកគង់កលោប៉ាត់ប៉ាត់នេះបបាក់រកមកពុកជាមួយសេរីណាអ្នកល្អកាយម្នាក់ល្អជង្គង់មានអ្វីនឹងកើតឡើង នៅពេលខាងមុខនេះអញ្ចឹងតើបានខាវក្រចាងគាត់មិនសូវឲ្យសេរីចូលគៀកតែចូលបានម្ដងម្ដងចង្គង់មួន5ចង្គង់ដោតមកយ៉ាងស្រួយស្រួយមួយពីរត្រង់ចូលទៅមុខទៀតហើយរបស់សេរីល្អមែនតើក្រចាងបានធាក់ប្រយោលប្រយោលមិនទាន់ចាប់កុករបស់សេរីបាននេះមួយពីរគាត់ក្រៀតកមកជើងទៀតភ្លឹបរបស់សេរី ហឹមសេរីចាប់ដាំស្គាល់រសជាតិហឹមសេរីស្គាល់ឈ្មោះហឹមសេរីជ្រាបចូលម្ដងតែងដងតែងហើយលឺតែគេថាលឺតែប្រម៉ូទ័រថាម្នាក់នឹងរត់បើបើគេមិនហ៊ានថាល្អទេម្នាក់នឹងរត់បើមកដៃប៉ិញប៉ិញចូលពោះទឹកមួយទៀតហើយកុំឲ្យសេរីបានចិត្តណាតែឲ្យសេរីបានចិត្ត អាវុធគ្រប់គ្រឿងចាញ់មកភ្លាមភ្លាមហើយតាតុបជាប់ជាប់ទុបមិនជាប់សុំទៅហើយបាទនិយាយទៅហឹមសេរីគីឡូប៉ុណ្ណឹងនេះរសជាតិស្រាលស្រទន់ឈ្ងុយពិសេសជាងស្រាបៀដតីពិសាស្រាបៀ special កុំភ្លេចពិនិត្យប្រអប់កែផងលោកអ្នកមានឱកាសបានទទួលអាំងប៉ាវសំណាងពី special beer នៅទឹកប្រាក់ $1 ដល់ $1000 Special Beer ពិសាច្រើនមិនឈឺក្បាលចំណាយតិចសបាយច្រើនគុណភាពនាំចេញទៅសិង្ហបុរីនិងម៉ាឡេស៊ីដៅកកុកហើយទឹក3នេះខាវក្រចាងនឹងធ្វើឲ្យម្យ៉ាងមកលឺហឹមសេរីហើយបើធ្វើបានខាវក្រចាងនឹងឈ្នះចាប់ពីទឹក3ទៅទឹក4ខាវក្រចាងនឹងលុយពីទឹកនេះបាទលុយនឹងភាសាសៀមគេថាលុយបាទលុយនេះមានតែសម្រុកអាត្មាយើងថាសម្រុកតែខ្ញុំមិញពលត់មាត់ទៅថាលុយដែរក៏វាស្រី
แต่ลอยจ่ายบัตรลุยลุยนึกวิชาเสียมนะสำหรับขาวกระจางหาดูเจริญเสียกระจางไหมกระจางกระจางนั่งมีในทับลื้อเล็กบ่าเย้ปีนิ่มแต่เลือบตีมุกก็จะขาวกระจางมาซอกใช่บ่าซอฟลือลงอะไรนี่เราแสดงฟลือโอ้ยตัดเจอกราบตัวเลยดักกระอกยืดไปในกระชื่อดักกระอกเลื่อนมาอัพเสื่อตาบาดพวงมาได้รบสไลอมสไลสไตล์ไวรบกอดมันได้อย่างย่อมนี่ยี่ย่อมเร็วได้ขณะก็ไวได้เอาจะใส่พลอไวจังห้อเลิกมุกมาองพวกพี่ได้มุกมาได้จับกงหาวกระจ่างตาบาดพวงที่รบสไลโจลปิงปิงบาดวัดเชื่อเพื่อไอ้ขาวกระจ่างบ่บาดจับตกมันแดนตัวตาไม่ดูจังเตาไว้จังเตาไว้จังเตาไว้ตาไว้ตายครับบุญไปบัดบานี้บัดบัญชีบานี้บาดจังหวะตอนสนามตอนสนามมันบอกอะไรปัจจุบันพอลกอดกราวตาลือดูครัวไงขาวกระจ่างหาไม่ดูเชี่ยจังสลดได้เปิดไปเรียนในจัดกลางในตีได้จัดกลางในตีได้น้องจัดไปนี่ไรเมื่อเคยปลื้มใจจำเนี่ยรำรำไอแต่ก้มประหารถ้าดับประหารบัตรประหยัดกุ้งเปลี่ยนจากลูกโพธามันเติมจิตข้อประมาณดิมาเชื่อให้ดาวมาได้ขาวกระจ่างต่อบานดิมาเสน่ห์นี่มุดโจ้เพลี้ยมแทะใครมาเจอเพลี้ยมกอดช่วยแทะซ้อมมาไว้มาเจิงกระจางโจ้ตอดช่วยมาต่อเตี้ยเล่นปลาช่วยมาลองจะกงนี่เอาจากใครจับจมกาวบ้านคือเตรียมครัวจะตัดตัวจะกงใครเป่งเป่งเอากระจางที่เยี่ยมปลาจะกงดาวแต่ดาวอย่างนั้นก็มันตอนใครได้ยิ้มอะไรโจมตีท้ายโจมตีมุกกระบาดอะไรไม่ตีติดกอดกรามประหยัดกรามเคลียร์เลือประหยัดเลือเคลียร์กรามประหยัดกรามประหยัดเลือทุกตาอ๋อแมนเต้นอะไรยังไงเนี่ยกรุ๊ปเรื่องทานคาบางสังแต่หมู่ร้อยพี่ร้อยได้มาดอนตะปูนี่ขาวกระจ่างเนื้อซอลตายตึกจัดประมาณเต้ตึกจัดมันก็จังอ้อแต่เนี่ยจังอ้อเต้ตึกจัดมาแต่ตัวเราบดทนคนบอสอะไรประมาณชดจงกระไรตึกไปโจมาตะปูนี่ขาวกระจ่างเล่นกระจ่างให้ตบต้มตะมรุ่ยขลุ่นเต่าไห้เต่าไห้ชบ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 บ้าออกจะได้ออกจะทายชบตรำหนังตื้อเทียดกบบาได้บ้ากบมาเข่าครูนไอ้เรามักย่อมนะชบหายลูกครูชบหายจับบ้าเจสไรบ้าจูบลูกลองสันเดือนบ้านดูลองสลากโอ้บ้าประเดี๋ยวจะไทยบ้าป้อบังกับครูนหนึ่งน้องตักติบุญโดยเฉช่วยชมเนี่ยมาแต่เลิกกันละก็คนขมายฮิมเสร็จเลยฮิมเสร็จเลยบ้านสุดช่วยชมเนี่ยตอนเขากระจังบ่บองกาประทุษ